បន្ទាប់មកខ្ញុំចៀនពងមាន់ដាក់ពីលើយើងដាក់ខ្ទឹមហើយយើងដាក់ម្រេចហើយនឹងអំបិលបន្តិចស្រាប់តែចំណូលចូលចិត្តរបស់បងប្អូនឬក៏មិនបាច់ដាក់ពងមាន់ក៏បានដែរចំពោះខ្ញុំដាក់ពងមាន់មួយគ្រាប់ចាឲ្យល្អមើលផងនិងឆ្ងាញ់ដែរ